ព្រឹត្តិការណ៍រត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងលើកទី27នៅខេត្តសៀមរាបមាន66ប្រទេសចូលរួមតំណាងគណៈកម្មការរៀបចំទិវារត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិលើកទី27នៅអង្គរវត្តខេត្តសៀមរាបបានសម្ដែងការអបអរសាទរចំពោះភាពជោគជ័យក្នុងការរៀបចំនិងបើកឲ្យជនបរទេសនៅក្រៅប្រទេសចូលឈ្មោះចូលរួមឡើងវិញក្រោយវិបត្តិ COVID-19 ហើយមានការចូលរួមយ៉ាងច្រើនពីសំណាក់តបលឹកអន្តរជាតិពិសេសកោតសរសើរជនបរទេសមកពីឆ្ងាយៗដូចជាអង់គ្លេសបារាំងនិងអាមេរិកជាដើមដែលបានចូលរួមច្រើនជាងគេនេះបើតាមការបញ្ជាក់របស់រដ្ឋវត្តចម្រើនរដ្ឋលេខាធិការក្រសួងទេសចរនិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបន្ទាប់ពីព្រឹត្តិការណ៍កីឡានិងទេសចរបានដំណើរការរៀបចំដោយរលូននិងជោគជ័យដែលមានកីឡាករកីឡាករនីជាតិអន្តរជាតិចូលរួមសរុប7543នាក់មកពី66ប្រទេសលើពិភពលោកក្នុងនោះមានអត្តពលិកកម្ពុជា5614នាក់និងអត្តពលិកអន្តរជាតិ1720នាក់ហើយអ្នករត់មកពីបរទេសច្រើនជាងគេមានអង់គ្លេសបារាំងនិងសហរដ្ឋអាមេរិកឆ្នាំនេះមានអ្នកចូលរួមកើនឡើងជាងឆ្នាំមុនដោយសារឆ្នាំមុនជាឆ្នាំទី1នៃបូរេព្រឹត្តិការណ៍ឃើញថាមានអ្នកចូលរួមតិចតួចដែលមានបរទេសតាប្រមាណ100នាក់ទេប៉ុន្តែឆ្នាំនេះមានអ្នកចូលរួម78000នាក់ហើយមានបរទេសច្រើនដែលបង្ហាញពីសភាពការមួយវិជ្ជមានសម្រាប់ទៅឆ្នាំក្រោយទៀតដែលឯកឧត្តមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានបង្ហាញសុតិធិនិយមក្រោយឃើញសន្ទុះនៃការចូលរួមទិវារត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិអង្គរឆ្នាំនេះថាបន្ទាប់ពីបូរេព្រឹត្តិការណ៍ចាប់ផ្ដើមក្នុងឆ្នាំ2021ក្រោយវិបត្តិ COVID-19 មានសញ្ញាបញ្ជាក់ពីការចេញដំណើរក្នុងការស្ដារវិស័យទេសចរឡើងវិញយ៉ាងលឿននិងមានភាពវិជ្ជមានគួរជាទីសង្ឃឹមក្នុងការស្រូបយកភ្ញៀវទេសចរជាតិនិងអន្តរជាតិឡើងវិញបានឆាប់រហ័សប៉ុន្តែកម្ពុជាបានក្លាយជាគោលដៅទេសចរសុវត្ថិភាពមុនគេនិងផ្ដល់នូវភាពកក់ក្ដៅជាទីបំផុតក្រោមម្លប់នៃសន្តិភាពស្ថិរភាពនយោបាយនិងការពិវ័ន្តចំពោះលទ្ធផលនៃការរត់ប្រណាំងនៅតំបន់អង្គរខាងលើរួមមានវិញ្ញាសារត់ចម្ងាយ21គីឡូម៉ែត្របរោះចំណាត់ថ្នាក់លេខ1បានទៅកីឡាករខ្មែរជប៉ុនតាគីសាគីគូនីអាគីលេខ2កីឡាករកម្ពុជាគង់សម្បត្តិនិងលេខ3បានទៅកីឡាករជប៉ុនតាកាគីមីយ៉ាគេរាយលទ្ធផលរត់21គីឡូម៉ែត្រនារីលេខ1បានទៅកីឡាករនីអាមេរិក Nickel Lindsay លេខ2កីឡាករនី Fang Long តៃចានិងលេខ3បានទៅកីឡាករនីជប៉ុន Ota Nasuko លើពីនេះក៏មានការបែងចែកលើវិញ្ញាសារត់ប្រណាំងក៏ដូចជារទេះជនពិការចម្ងាយ21គីឡូម៉ែត្រ10គីឡូម៉ែត្រ5គីឡូម៉ែត្រនិង3គីឡូម៉ែត្រផ្សេងទៀតផងដែរ